សូមអញ្ជើញលោកអ្នកនាងចុច នាយកដ្ឋានប្រយុទ្ធនិងជំងឺឆ្លងគូបញ្ជាឲ្យដឹងថាកម្ពុជាជាប់ចំណាត់ថ្នាក់លេខ1នៅអាស៊ីនិងលេខ3នៅក្នុងពិភពលោកលើការគ្រប់គ្រងជំងឺកូវីដ-19អភិក្រិតកាបោនការសិក្សាបង្ហាញថាចិនធ្វើនយោបាយផ្ទុយពីការសន្យាចំណែករបាយការណ៍មួយទៀតអ្នកធ្លាប់ឆ្លងជំងឺកូវីដ-19ហើយអាចមានអង្គតិកោការពារបានយ៉ាងហោចណាស់ 6 ខែ រដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី15ខែវិច្ឆិកាកន្លងទៅបានចេញសេចក្តីសម្រេចស្តីពីការកែសម្រួលសមាសភាពនៃគណៈកម្មការដោះស្រាយបញ្ហាជនអនាថាអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី20ខែវិច្ឆិកាថាអញ្ញាធិការគ្រប់គ្រងស្ថានភាពជនអនាថាបានក្នុងអំឡុងពេលកូវីដ-19តាមរយៈការនិយាយតាមរយៈគោលនយោបាយចែកប្រាក់បឋមរបស់រដ្ឋក៏ប៉ុន្តែសង្គមស៊ីវិលមើលឃើញថា បញ្ហាជនអនាថានៅមានសភាពជំរងចម្រាស់នៅឡើយជួបនរៈសារីកាលោកតូចាន់នីអ្នកនាំពាក្យក្រសួងសង្គមការិច្ចបានអះអាងថាអញ្ញាធិការគ្រប់គ្រងជនអនាថាបានល្អប្រសើរក្នុងអំឡុងពេលនៃជំងឺកូវីដ-19នេះពលគឺចំនួនជនអនាថាមិនមានការកើនឡើងឡើយនេះក៏ដោយសារតែរដ្ឋាភិបាលកំពុងអនុវត្តគោលនយោបាយចែកប្រាក់ឧបត្ថម្ភដល់ជនក្រីក្រអំឡុងពេលវិបត្តិនៃកូវីដ-19ក្រៅពីនេះ ការផ្អាករៀបចំពិធីបុណ្យធំៗនៅឆ្នាំនេះមានដូចជាពិធីបុណ្យចូលឆ្នាំខ្មែរពិធីបុណ្យអុំទូកជាដើមនោះក៏ជាហេតុផលដែលធ្វើឲ្យជនអនាថាមិនមានការកើនឡើងដែរត្បិតតែស្ថានភាពជនអនាថាជាទូទៅមិនមានការកើនឡើងនៅក្នុងអំឡុងពេលនៃជំងឺកូវីដ-19នេះក៏ដោយតែនៅមណ្ឌលសង្គមកិច្ចនិងមណ្ឌលកុមារកំព្រាប្រៃស្ពឺដែលជាមណ្ឌលមើលការខុសត្រូវលើជនចាស់ចរានិងជនអនាថានោះមានការកើនឡើងខ្លះ ដែលកើតមកដល់ពេលនេះមានជនចាស់ចរានិងជនអនាថាសរុបចំនួន415នាក់ហើយក្នុងនោះស្ត្រីមានចំនួន115នាក់តួយ៉ាងក្រសួងសង្គមការិច្ចក៏គ្រោងចោះធ្វើជំរឿនជនអនាថានៅចុងខែនេះដើម្បីប្រមូលទូរលេខសរុបប្រចាំឆ្នាំ2020នេះដែរជុំវិញបញ្ហានេះលោកអ៊ុំសំអាតនាយករងផ្នែកឃ្លាំមើលនិងការពារសិទ្ធិមនុស្សនៃអង្គការលីកាដូបានយល់ឃើញថាស្ថានភាពគ្រប់គ្រងជនអនាថានៅមានលក្ខណៈដូចវែកចកនៅឡើយ ពលគឺការប្រមូលជនអនាថាទៅស្នាក់នៅតាមមណ្ឌលសង្គមការិច្ចមិនមានលក្ខណៈជាស្ថិរភាពនោះទេជនអនាថាបានត្រឡប់មកនៅតាមផ្លូវទីសាធារណៈវិញបន្ទាប់ពីការប្រមូលបានតែ 2 ទៅ 3 ថ្ងៃប៉ុណ្ណោះក្នុងអំឡុងពេលនៃវិបត្តិកូវីដ-19នេះដែរលោកក៏បានបង្ហាញពីក្តីបារម្ភអំពីការប្រមូលជនអនាថាទៅដាក់តាមមណ្ឌលសង្គមការិច្ចនានាជាពិសេសមណ្ឌលសង្គមការិច្ចព្រៃស្ពឺ នឹងអំពាវនាវកុំឲ្យមានការរំលោភសិទ្ធិរបស់ជនអនាថានិងការបំពានផ្សេងៗផងដែរគួរជម្រាបជូនថានៅថ្ងៃទី 17 ខែវិច្ឆិកាកន្លងទៅរដ្ឋាភិបាលបានចេញនូវសេចក្តីសម្រេចមួយស្តីអំពីសមាសភាពនៃគណៈកម្មាធិការដោះស្រាយបញ្ហាជនអនាថាលោកអ៊ុំសំអាតក៏បានបង្ហាញការគាំទ្រចំពោះការបង្កើតគណៈកម្មការនេះដែរក៏ប៉ុន្តែអ្វីដែលសំខាន់នោះ គឺការបង្កើតយន្តការនិងនីតិវិធីណាដែលមានប្រសិទ្ធភាពក្នុងការគ្រប់គ្រងលើជនអនាថាគួរបញ្ជាក់ជូនថាជនអនាថាត្រូវបានរាប់បញ្ចូលដោយមានអ្នកសុំទានអ្នករស់នៅតាមចិញ្ចើមថ្នល់កុមារនៅតាមស្តុបជនអត់ផ្ទះសំបែងនិងដើរត្រាច់ចរជាដើមបើតាមក្រសួងសង្គមការិច្ចតួលេខនៃជនអនាថាសរុបគិតត្រឹមដើមឆ្នាំ 2020នេះមានចំនួន 3,749នាក់ របាយការណ៍វិដំឡៃមួយរបស់ការិយាល័យចក្រវិស័យសេដ្ឋកិច្ចនៃប្រទេសសេនេហ្កាល់បានចាត់ចំណាត់ថ្នាក់កម្ពុជាជាប់លេខ1នៅអាស៊ីនិងលេខ3នៅក្នុងពិភពលោកជាប្រទេសដែលមានការគ្រប់គ្រងបានល្អជាងគេលើជំងឺកូវីដ-19និងផលប៉ះពាល់របាយការណ៍វិដំឡៃនេះត្រូវបានធ្វើឡើងដោយផ្អែកលើមូលដ្ឋានទិន្នន័យរបស់អង្គការសុខភាពពិភពលោកវ៉ាសំណប់ជូនព័ត៌មាន
ប្រទេសចិនគឺត្រូវជួបជាបន្ទាន់សាងសង់រោងចក្រអគ្គិសនីថ្មីដែលដើរដោយធម្មពលជួងថ្មហើយព្រមជាមួយគ្នានោះចិនគឺត្រូវតែបង្កើនទ្វេដងនៅប្រភពធម្មពលកកើតថ្មីដូចជាកង្ហារយៈហើយនឹងផ្ទាំងស្រូបកម្ដៅព្រះអាទិត្យនៅក្នុងរយៈពេល10ឆ្នាំទៅមុខសម្រាប់អ្នកជំនាញអគ្គិសនីត្រូវថ្ងៃមុខរបស់ចិនគួរតែផលិតបានមកពីប្រភពធម្មពលដែលមិនបញ្ចេញឧស្ម័នកាបូនិកដូចជាធុងថ្មក៏ប៉ុន្តែបើសិនជាចិនចាត់វិធានការមិនត្រឹមត្រូវអ្នកស្រាវជ្រាវវិទ្យាតម្លៃថាចិននឹងមិនអាចកាត់បន្ថយស្មានកាបូនិកតទៅសោះនៅប្រមាណឆ្នាំខាងមុខដែលនឹងធ្វើឲ្យការសន្យារបស់លោកប្រធានសភាចិនស៊ីជីនពីងខ្លាយទៅជាការសន្យាខ្ចលនៅសហរដ្ឋអាមេរិកបញ្ហាវិវាទស្ដីពីការលទ្ធផលនៃការបោះឆ្នោតគឺនៅមិនទាន់ដាច់ស្រេចនៅឡើយទេដោយសារតែក្រុមលោកដូណាល់ត្រាំបានបន្តតវ៉ាដាក់ពាក្យប្តឹងនៅតាមរដ្ឋមួ
ឲ្យរាប់សន្លឹកឆ្នោតម្ដងទៀតដោយដៃតែម្ដងជាលទ្ធផលគឺលោកជូបៃដិននៅតែឈ្នះដដែលដោយមានសន្លឹកឆ្នោតលើសលោកដូណាល់ត្រាំចំនួន 12,200 សន្លឹកនេះជាការបញ្ជាក់បន្ថែមអំពីជ័យជំនះរបស់លោកជូបៃដិនយោងតាមទូលេខផ្លូវការនៅទូទាំងប្រទេសលោកជូបៃដិនបានទទួលសន្លឹកឆ្នោតចំនួន80លានសន្លឹកខណៈដែលលោកដូណាល់ត្រាំបានទទួលប្រមាណជា74លានសន្លឹកលងងារថ្ងៃប្រហោះក្រោយដឹងដំណឹងលទ្ធផលរອບសន្លឹកឆ្នោតជាថ្មីនៅរដ្ឋ Georgia លោកជូបៃដិនបានថ្លែងរិះគន់ថាលោកដូណាល់ត្រាំជាមនុស្សគ្មានការទទួលខុសត្រូវដែលនៅតែបន្តប្រកែកមិនទទួលស្គាល់បរាជ័យលោកបន្ថែមថាការប្រកែកតវ៉ារបស់លោកដូណាល់ត្រាំដែលចោទប្រកាន់ថាការបោះឆ្នោតមានការក្លែងបន្លំសន្លឹកឆ្នោតនេះគឺវាបានធ្វើឲ្យពិភពលោកទាំងមូលសោកចំអកនិងមាក់ងាយមកលើប្រព័ន្ធប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកគូបញ្ជាក់ថាក្រុមលោកដូណាល់ត្រាំបានដាក់ពាក្យប្តឹងនៅតាមរដ្ឋមួយចំនួនដូចជានៅរដ្ឋ Georgia, Pennsylvania, Michigan, Arizona និង Nevada ជាដើមតែគិតមកទល់ពេលនេះចៅក្រុមមួយចំនួនធំបានច្រានចោលពាក្យបណ្តឹងដោយសារតែគ្មានភស្តុតាងលោក Rudy Giuliani មេធាវីរបស់លោកដូណាល់ត្រាំបានចូលទៅជួបចៅក្រុមសហព័ន្ធម្នាក់ដើម្បីលើកអំណះអំណាងប៉ុន្តែដោយគ្មានបង្ហាញភស្តុតាងអ្វីទាំងអស់ក្រៅពីការដាក់ពាក្យប្តឹងប្រកែកមិនទទួលស្គាល់លទ្ធផលលោកដូណាល់ត្រាំត្រូវបានគេចោទផងដែរថាបានដាក់សម្ពាធទៅលើសកម្មជនគណៈបក្សសាធារណរដ្ឋដែលចូលរួមត្រួតពិនិត្យការរាប់សន្លឹកឆ្នោតហើយដែលមានទួលនីតិចុះហត្ថលេខាទទួលស្គាល់លទ្ធផលករណីនេះបានកើតឡើងនៅក្រុងដេត្រូអ៍រដ្ឋមីស៊ីហ្គានដោយសកម្មជនតំណាងគណៈបក្សសាធារណរដ្ឋចំនួន2នាក់មានបំណងសើឬចង់បដូរចិត្តលុបចោលហត្ថលេខាទទួលស្គាល់លទ្ធផលឆ្នោតបន្ទាប់ពីលោកដូណាល់ត្រាំបានទូរស័ព្ទទៅពួកគេលោកមីតរូមីណេសមាជិកព្រឹទ្ធសភាគណៈបក្សសាធារណរដ្ឋបាននិយាយរិះគន់លោកដូណាល់ត្រាំថាគឺជាប្រធានាធិបតីអាមេរិកដែលធ្វើសកម្មភាពបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅសហរដ្ឋអាមេរិកដែរអាមេរិកគឺជាប្រទេសដែលមានអ្នកឆ្លងនិងអ្នកស្លាប់ដោយជំងឺ COVID-19 ច្រើនជាងគេបំផុតប៉ុន្តែយ៉ាងណាក៏ដោយក្តីសង្ឃឹមបានមានពន្លឺឡើងវិញបន្តិចព្រោះបន្ទាប់ពីមន្ទីរពេទ្យពិសោធន៍2នៅអាមេរិកបានអះអាងថាថ្នាំវ៉ាក់សាំងរបស់ខ្លួនមានប្រសិទ្ធភាពជាង 90% យោងតាមរដ្ឋមន្ត្រីសុខាភិបាលអាមេរិកនៅថ្ងៃសុក្រមន្ទីរពិសោធន៍ Pfizer នឹងបំពេញសំណុំបែបបទសូមអញ្ញាបានជាបន្ទាន់ដើម្បីផលិតនិងចែកចាយថ្នាំវ៉ាក់សាំងរបស់ខ្លួនឲ្យបានឆាប់ជាទីបំផុតសូមស្ដាប់ម៉មពិសេសលោក David Ayer អ្នកជំនាញស្រាវជ្រាវផ្នែកសុខភាពនៃសាកលវិទ្យាល័យ Oxford ដែលបានចូលរួមសរសេររបាយការណ៍នេះបានបញ្ជាក់ថាក្នុងចំណោមអ្នកដែលបានចូលរួមក្នុងការសិក្សាស្រាវជ្រាវនេះមាន1246អ្នកដែលមានលទ្ធផលតេស្តវិជ្ជមាន COVID-19 ដែលមានអង្គតិកក្នុងខ្លួនហើយក្រោយមកមិនមានឆ្លង COVID-19 សារជាថ្មីទី
ចំណែកមនុស្ស89នាក់ផ្សេងទៀតដែលមានលទ្ធផលតេស្តអវិជ្ជមាននិងគ្មានអង់ទីកក្រោយមកបានឆ្លងកូវីដ-19ដោយឡែកមានតែមនុស្ស3នាក់តែប៉ុណ្ណោះដែលមានអង់ទីកប្រឆាំងកូវីដ-19រួចហើយតែក្រោយមកបានឆ្លងមេរោគនេះម្ដងទៀតប៉ុន្តែមានសុខភាពល្អធម្មតាទី អ្នកជំនាញរូបនេះអះអាងថាជាការសន្និដ្ឋានគឺអ្នកដែលឆ្លងកូវីដ-19ម្ដងហើយគឺអាចមានអង្គទីកកាពីខ្លួនក្នុងរយៈពេលយ៉ាងហោចប្រាំមួយខែមិនឲ្យឆ្លងវាសាជាថ្មីតែយ៉ាងណាលោកទទួលស្គាល់ថាកំពុងរបស់ប្រព័ន្ធអង្គទីកនេះអាចចុះថយទៅតាមពេលវេលាគូបញ្ជាក់ថាការសិក្សានេះនៅមិនទាន់ចប់នៅឡើយទេដោយក្រុមការងារនៅតែបន្តស្រង់ទិន្នន័យមួយវិញទៀតការសិក្សានេះនៅមិនទាន់បានទទួលការផ្ដល់យោបល់ ពីអ្នកជំនាញផ្សេងទៀតនៅឡើយដែរអ្នកជំនាញសកលវិទ្យាល័យអុកស្ហ្វឺតកំពុងប្រមូលទិន្នន័យបន្ថែមដើម្បីចង់ដឹងអំពីស្ថានភាពជំងឺមានកម្រិតធ្ងន់ធ្ងរប៉ុណ្ណាក្នុងករណីដែលមនុស្សម្នាក់ឆ្លងកូវីដ-19ជាលើកទី2បើទោះបីជាមានប្រព័ន្ធអង្គទីកក្នុងខ្លួនរួចទៅហើយក្តីគូកត់សម្គាល់ថាយោងតាមទួលេខផ្លូវការនៅទូទាំងពិភពលោកមានអ្នកឆ្លងមេរោគជំងឺកូវីដ-19ចំនួនជាង56លានអ្នកដែលក្នុងចំណោមនេះ គឺមានជាង36លានអ្នកដែលត្រូវបានគេចាត់ទុកថាបានជាសះស្បើយបើមានប្រព័ន្ធអង្គទីកកាពីសម្រាប់អ្នកដែលជាសះស្បើយគឺអាចមានន័យថាអ្នកនោះនឹងមិនឆ្លងមេរោគនេះសារជាថ្មីទៀតទីយ៉ាងហោចណាស់ក្នុងរយៈពេល1កំណត់ដោយឡែកមានការសិក្សាស្រាវជ្រាវមួយទៀតធ្វើឡើងដោយ Imperial College of London ដែលបានចុះផ្សាយកាលពីខែមុនបានសន្និដ្ឋានថាប្រព័ន្ធអង្គទីកនៅក្នុងខ្លួនរបស់អ្នកដែលបានជាសះស្បើយពីជំងឺ COVID-19 គឺអាចរលាយសាបសូន្យទៅវិញក្នុងរយៈពេលខ្លីជាពិសេសនោះគឺនៅក្នុងករណីដែលមនុស្សនោះពុំមានចេញជាអាការៈជំងឺចាបាញ់ដោយសារតែបញ្ហាបច្ចេកទេសយើងបានចាក់ព័ត៌មានខុសឥឡូវនេះនឹងខ្ញុំចង់លើកមកអំពីរបាយការណ៍ថ្មីមួយរបស់សាកលវិទ្យាល័យ Oxford ដែលបានសន្យាថាអ្នកដែលធ្លាប់ឆ្លងមេរោគជំងឺកូវីដ-19ហើយគឺសរីរាង្គកាយអាចបង្កើតជាប្រព័័នការមីកាពីខ្លួន ធ្វើមិនឲ្យឆ្លងជាថ្មីយ៉ាងហោចណាស់6ខែដោយឡែកព័ត៌មានអំពីសហរដ្ឋអាមេរិកដែលមានអ្នកឆ្លងជំងឺកូវីដ-19ខ្លាំងជាងគេហើយនឹងសេចក្តីរាយការណ៍តាក់ទងទៅនឹងមន្ទីរពេទ្យនៅអាមេរិកបានអះអាងថាថ្នាំវ៉ាក់សាំងរបស់ខ្លួនមានប្រសិទ្ធភាពជាង90%និងខ្ញុំជុំសូមជូនសេចក្តីរាយការណ៍អំពីមុំពិសី កាលពីថ្ងៃប្រហ័សទី15វិច្ឆិកាលោកអាឡិចអាសារដ្ឋមន្ត្រីសុខាភិបាលអាមេរិកបានបញ្ជាក់ថានៅថ្ងៃសុក្រនេះមន្ទីរពិសោធន៍ គូរំលឹកថាភីហ្វៃសឺគឺជាសហគ្រាសផលិតឱសថដ៏ធំមួយនៅសហរដ្ឋអាមេរិកចំណែកប៊ីវិនតេចគឺជាមន្ទីរពិសោធន៍គីមីវិទ្យាសាស្ត្រតូចមួយនៅអាល្លឺម៉ង់តែត្រូវបានគេទទួលស្គាល់សមត្ថភាពកាន់តែច្រើនឡើងវ៉ាក់សាំងប្រឆាំងកូវីដ-19ដែលមន្ទីរពិសោធន៍ទាំងពីរនេះបានរួមគ្នាស្រាវជ្រាវគឺមានប្រសិទ្ធភាពដល់ទៅ90%នេះបើផ្អែកតាមទិន្នន័យលទ្ធផលជាស្ថាពរនៃការសាកល្បងទ្រង់ទ្រាយធំដំណាក់កាលទី3តែបញ្
ដែលមានអាយុប្រហែល 60 ឆ្នាំឡើងទៅ
Luk Man Sef Slavi, Montrey to Tulban took Portabatka, Rob Speed, Dialog Donald Trump, Ban Bonkar, Dam Bipun Lun, Car Palat Vatsang, Ban Benchek Car, Pitting Ajan, Dam Sapadanita, Penny, our sort Amrik, Aitan and Anu Mat Yulprom, no Knong Kaitnu. Barang on Ratchet AFE, Kalsapi Megahert, Nupnum Point and Sim Rip, Kalsabon Chipra Megahert, Nupadam Bong, Kampung Cham, Nung Krong Persehan. Lok Nanin Kampung Staff Committee for the Mean the Bavarship Barang on Ratchet AFE, Chiban Totti Niku Chinati, Pachamon the Pip Campuchi per Jam Sapada, Daljikari Trum Chun, Dai Vasam Nap, Cry Moku Chinati, Pritaka Campuchi per Jam Tai, Dai Ars Ripet, How in the Chumun Chap Nick Committee for the Mean, Lok Nanin Nung Ban Stab, Bat Yoka, Robah Naven. Pachamon the Pip Campuchi, Knong Sapadani. ការវិដំឡៃលើប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះកើតឡើងយើងស្ដាប់ការថាធិប្បាយរបស់អោស្រីពេជ្រវ៉ាសំណាប់បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះចេញពីបញ្ហាសិទ្ធិមនុស្សលើក្នុងប្រទេសកម្ពុជាអ្នកជំនាញអង្គការសហប្រជាជាតិស្ដីពីស្ថានភាពអ្នកការពារសិទ្ធិមនុស្សដែលកំពុងកើតមាននៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នការលើកឡើងរបស់អ្នករីការពិសេសអង្គការសហប្រជាជាតិស្ដីពី
ដោយសារតែបញ្ហាជួនកសិករតាមរយៈការលើកលែងការបង់ពន្ធលើដីស្រែនិងពន្ធគ្រប់ប្រភេទលើធាតុចូលកសិកម្មដូចជាក្រពុជកសិកម្មសម្ភារៈនិងគ្រឿងជួនកសិកម្មព្រមទាំងគោលនយោបាយអគិសនីសម្រាប់កសិកម្មជាដើមសូមជម្រាបជូនថាការចេញមកបកស្រាយរបស់សហព័ន្ធស្រីអង្គការកម្ពុជានៅពេលនេះធ្វើឡើងបន្ទាប់ពីមានការលើកឡើងពីមនុស្សមួយក្រុមរស់នៅក្នុងប្រទេសអូស្ត្រាលីថាអង្គការរបស់កម្ពុជាដែលបាននឹងកំពុងនាំចេញទៅកាន់ប្រទេសអូស្ត្
យ៉ាងហោចណាស់មនុស្សចំនួន43នាក់ត្រូវបានចាប់ខ្លួនឃុំខ្លួននិងភៀសខ្លួននៅក្នុងសំណុំរឿងពាក់ព័ន្ធនឹងសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជានេះរយៈពេល3ខែចុងក្រោយនេះពលគឺរាប់ចាប់តាំងពីខែសីហាដល់ខែវិច្ឆិកាក្នុងចំណោមមនុស្ស43នាក់នេះគឺ18នាក់ត្រូវបានចាប់ខ្លួននិងដោះលែងវិញនៅក្នុងសំណុំរឿងព្រំដែនជាមួយនឹងលោករងឈុនសំណុំរឿងលោករងឈុនដែរថ្មីៗនេះក៏មានព្រះសង្ឃ2អង្គភៀសព្រះកាយហើយបើតាមសង្គមស៊ីវិលការភៀសព្រះកាយនេះគឺដើម្បីកិច្ចពីការយាយីពីសំណាក់អាញាធរនៅក្នុងខែតុលាកន្លងមកមានសំណុំរឿង33ករណីក្នុងចំណោមសំណុំរឿង111ករណីត្រូវបានដោះស្រាយជូនម្ចាស់គណនី Facebook ដែលលើកឡើងជាសំណុំពរមកកាន់ទំព័រ Facebook ផ្លូវការរបស់លោកអបនាយករដ្ឋមន្ត្រីសៅខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកអបនាយករដ្ឋមន្ត្រីសៅខេងបានចាត់ទុកការដោះស្រាយបញ្ហាជូនពលរដ្ឋតាមរយៈបណ្ដាញសង្គម Facebook នេះបានបង្ហាញពីការលើកដំកើងសិទ្ធិសេរីភាពនៃការចូលរួមរបស់ប្រជាពលរដ្ឋស្របតាមគន្លងលទ្ធិប្រជាធិបតេយ្យដើម្បីអភិវឌ្ឍគុំជាតិតើតន្ទឹងបញ្ហាអតីតគណៈបក្សសង្គ្រោះជាតិវិញនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020នេះគឺជាខួប3ឆ្នាំគត់ដែលអតីតគណៈបក្សប្រជាងដ៏ធំនៅក្នុងប្រទេសកម្ពុជាមួយនេះត្រូវបានតុលាការកំពូលកម្ពុជាសម្រេចរំលាយចោលនៅថ្ងៃច័ន្ទទី16ខែវិច្ឆិកាសប្តាហ៍នេះលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិបានចេញវីដេអូឃ្លីបពីស្រុកបារាំងរំលឹកពីព្រឹត្តិការណ៍រំលាយគណៈបក្សប្រជាងនេះនិងបានបន្តទាមទារឲ្យមានដំណើរការឡើងវិញនិងបានទាមទារផងដែរឲ្យតុលាការ
ាកម្ពុជាទម្លាក់ចោលរាល់បទចោទប្រកាន់មកលើលោកកឹមសុខាប្រធានអតីតគណៈបក្សសង្គ្រោះជាតិជុំវិញព័ត៌មាននេះយើងមកស្ដាប់ស្រីរាជការឡើងវិញរបស់ប៉ាន់សង្គុនធាដែលវិសុយើងបានចាក់ផ្សាយកាលពីយប់ថ្ងៃច័ន្ទជាថ្មីម្ដងទៀតលោកសំរងស៊ីប្រធានស្ដីទីអតីតគណៈបក្សសង្គ្រោះជាតិបានយកថ្ងៃខួប3ឆ្នាំនៃការរំលាយគណៈបក្សប្រឆាំងវិប្រហារទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកសំរងស៊ីបានចោទប្រកាន់ថាជាអ្នករំលាយគណៈបក្សសង្គ្រោះជាតិក្រុមហេតផលខ្លាចបក្សនេះដណ្ដើមបានជ័យជំនះនៅក្នុងការបោះឆ្នោតឆ្នាំ2018នៅក្នុងវីដេអូឃ្លីបជាង11នាទីលើទំព័រ Facebook លោកសំរងស៊ីបានលើកឡើងថាការរំលាយគណៈបក្សសង្គ្រោះជាតិគឺជាដើមហេតុនៃការកើតមានវិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជានារយៈពេល3ឆ្នាំកន្លងមកនេះសម្រាប់លោកសំរងស៊ីវិបត្តិនយោបាយនេះគឺមិនអាចដោះស្រាយបានទេដរាបណាគណៈបក្សសង្គ្រោះជាតិមិនអាចដំណើរការឡើងវិញជាមួយគ្នានេះលោកក៏បានប្រកាសមិនទទួលស្គាល់ការរំលាយគណៈបក្សសង្គ្រោះជាតិហើយទាមទារឲ្យមានវិធានការជាក់ស្ដែងដើម្បីបើកផ្លូវឲ្យអតីតគណៈបក្សប្រឆាំងបានដំណើរការឡើងវិញនិងប្រគល់ដំណែងដល់សមាជិកអតីតគណៈបក្សប្រឆាំងទាំងអស់លោកសុកអេសានអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាបានចាត់ទុកការរំលាយអតីតគណបកប្រជានេះគឺជារឿងត្រឹមត្រូវលោកបានគូបញ្ជាក់ថាតាំងពីអតីតបកប្រជាត្រូវបានរំលាយចោលដោយតុលាការកំពូលមកគឺកម្ពុជាធ្វើដំណើរទៅមុខដោយរលូនគ្មានឧបសគ្គដូចមុនទៀតទេបន្ថែមលើនេះលោកសុកអេសានក៏បានសង្កត់ធ្ងន់ផងដែរថាគណបកប្រជាជនកម្ពុជារបស់លោកបានចាត់ទុកអតីតបកប្រជាជាក្រុមឧទាមក្រៅច្បាប់ដែលមិនអាចមានការស្រោះស្រួលជាមួយគ្នាបានឡើយគណៈបក្សសង្គ្រោះជាតិត្រូវបានតុលាការកំពូលកម្ពុជាបានសម្រេចរំលាយចោលកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017កន្លងទៅក្រុមហេតផលរៀបចំផែនការផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាមន្ត្រីបក្សនេះចំនួន118នាក់ត្រូវបានហាមឃាត់សិទ្ធិធ្វើនយោបាយរយៈពេល5ឆ្នាំចំណែកលោកកឹមសុខាដែលជាប្រធានគណៈបក្សវិញក៏ត្រូវបានអាជ្ញាធរចាប់ខ្លួននិងចោទប្រកាន់ពីបទសន្តិភាពភាពជាមួយបរទេសបច្ចុប្បន្នសវនការរបស់លោកកឹមសុខាត្រូវបានផ្អាកជាបន្តអាសន្នដោយសារតែបញ្ហាជំងឺ Covid-19ក៏ប៉ុន្តែលោកមានសេរីភាពអាចដើរហើរនៅទូទាំងប្រទេសកម្ពុជាបានលោកសំរងស៊ីបានចាត់ទុកការពន្យល់ពេលសវនកម្មលោកកឹមសុខាដោយសារតែបញ្ហាជំងឺ Covid-19 នេះថាគឺគ្រាន់តែជាលេសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែប៉ុណ្ណោះសម្រាប់លោកសំរងស៊ីលោកកឹមសុខាគឺជាមនុស្សស្អាតស្អំហើយលោកបានទាមទារឲ្យមានការទម្លាក់ចោលបទចោទប្រកាន់មកលើលោកកឹមសុខាការទម្លាក់ចោលបទចោទប្រកាន់មកលើលោកកឹមសុខាក៏ដូចជាការដំណើរការទីតាំងគណៈបក្សសង្គ្រោះជាតិនិងការរៀបចំការបោះឆ្នោតឡើងវិញគឺជាដំណោះស្រាយដែលលោកសំរងស៊ីយល់ថានឹងអាចបញ្ចប់បញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជាលោកនាងកំពុងស្ដាប់បច្ចុប្បន្នភាពកម្ពុជាក្នុងសប្ដាហ៍នេះដែលជាការរំលឹកពីព្រឹត្តិការណ៍កម្ពុជាសំខាន់ៗប្រចាំសប្ដាហ៍ RFI ប្រធានស្ដីទីអតីតគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីនៅថ្ងៃពុធសប្ដាហ៍នេះដែរបានចេញមកចោទប្រកាន់សាលាដំបងរាជធានីភ្នំពេញថាក្រុងរៀបចំកាត់ក្តីលើមន្ត្រីនិងសកម្មជនអតីតគណៈបក្សប្រឆាំងដោយមិនគិតពីបញ្ហាឆ្លងជំងឺ Covid-19 លោកសំរងស៊ីបានរិះគន់សវនការនេះថាគឺធ្វើឡើងខុសគ្នានឹងសវនការលើសំណុំរឿងរបស់លោកកឹមសុខាដែលត្រូវបានពន្យារពេលម្ដងហើយម្ដងទៀតព្រោះតែបញ្ហាឆ្លងនៃជំងឺ Covid-19 នេះការចោទប្រកាន់របស់លោកសំរងស៊ីនេះបានធ្វើឡើងបន្ទាប់ពីតុលាការក្រុងភ្នំពេញក្រុងនឹងបើកសវនកម្មលើមន្ត្រីនិងសកម្មជនអតីតគណៈបកប្រឆាំងជាទ្រង់ទ្រាយធំនៅថ្ងៃទី25និងថ្ងៃទី26ខែវិច្ឆិកាខាងមុខនេះសហរដ្ឋអាមេរិកតាមរយៈស្ថានទូតរបស់ខ្លួននៅក្នុងទីក្រុងភ្នំពេញបានអះអាងថាខ្លួនកំពុងតែតាមដានដោយយកចិត្តទុកដាក់ចំពោះការកើនឡើងចំនួនបណ្ដឹងទៅកាន់តុលាការប្រឆាំងនឹងសកម្មជនសង្គមស៊ីវិលអ្នកសារព័ត៌មាននិងអ្នកគាំទ្រអតីតគណបក្សសង្គ្រោះជាតិក្នុងរយៈពេលចុងក្រោយនេះនៅចំពោះមុខបញ្ហានេះអាមេរិកបានអំពាវនាវឲ្យអាជ្ញាធរការពារសេរីភាពពលរដ្ឋដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាឲ្យត្រូវប្រកាន់ជំហានប្រកបដោយអត្ថន័យក្នុងការបាក់ឡើងនៅលំហនយោបាយនិងលំហសម្រាប់ពលរដ្ឋនៅមុនពេលបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតជាតិនៅឆ្នាំ2023ទាក់ទងទៅនឹងបញ្ហាកម្ពុជាដែរកាលពីថ្ងៃទី16ខែវិច្ឆិកាសប្តាហ៍នេះសមាជិកសភានិងព្រឹទ្ធសភាសហរដ្ឋអាមេរិកចំនួន8រូបតាមរយៈលិខិតមួយបានស្នើឲ្យរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Mike Pompeo ពិចារណាចាត់វិធានការបន្ថែមលើរដ្ឋាភិបាលនិងដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់កម្ពុជាជាការស្នើសុំបន្ទាប់ពីសមាជិកសភានិងព្រឹទ្ធសភាអាមេរិកបានមើលឃើញថារដ្ឋាភិបាលកម្ពុជាបានធ្វើទុកបុកម្នេញជាបន្តបន្ទាប់លើសកម្មជននយោបាយប្រហានរួមទាំងអ្នកសារព័ត៌មានផងក្នុងពេលវិបត្តិនៃជំងឺ Covid-19 នេះ RFI
ជាមួយព័ត៌មាននេះយើងមកស្ដាប់សេចក្តីរាយការណ៍ឡើងវិញរបស់វុតចន្ទរាដែលវិសុយើងបានចាប់ផ្សាយកាលពីយប់ថ្ងៃសុក្រនៅទីបំផុតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងភរិយារបស់លោកអវិជ្ជមានជំងឺកូវីដ-19 ហើយតាមរយៈលទ្ធផលការធ្វើតេស្តពិសេសលើកចុងក្រោយនៅព្រឹកថ្ងៃពុធទី15វិច្ឆិកានេះនេះបើយោងតាមទំព័រ Facebook ការបិទបញ្ចប់នេះរួមមាននៅភ្នំពេញខេត្តកណ្ដាលពោធិ៍សាត់ព្រៃវែងនិងខេត្តកំពង់ធំនិងត្រូវបិទបញ្ចប់នៅថ្ងៃទី15វិច្ឆិកាស្អែកនេះថ្ងៃទី21វិច្ឆិកាបិទបញ្ចប់នៅខេត្តកំពង់ឆ្នាំងថ្ងៃទី23វិច្ឆិកាបិទបញ្ចប់នៅខេត្តព្រះវិហារនិងខេត្តរតនគិរី បើតាមលោកនាយករដ្ឋមន្ត្រីការដែលអាចកំណត់ពេលវេលាបិទបញ្ចប់ព្រឹត្តិការណ៍3វិច្ឆិកាបានជាក់លាក់ដូចនេះក៏ដោយសារតែមានការពិភាក្សាយ៉ាងម៉ត់ចត់រួចហើយរវាងលោកជាមួយរដ្ឋមន្ត្រីថ្នាក់ដឹកនាំនៃក្រសួងសុខាភិបាលនិងមន្ត្រីពាក់ព័ន្ធដទៃទៀតលោកនាយករដ្ឋមន្ត្រីក៏បានរំលឹកផងដែរថាការដែលកម្ពុជាមានមនុស្សឆ្លងតិចនិងមិនមានមនុស្សស្លាប់មិនមែនមកពីពលរដ្ឋកម្ពុជាមានឈាមជ័រជាខ្មែរអង្គរដែលមានឈាមក
ងក្រសួងសុខាភិបាលអញ្ញាធរធនៈក្រមជាតិគ្រប់លំដាប់ពិសេសក្រុមគ្រូពេទ្យនិងសំខាន់ជាងនេះទៅទៀតនោះគឺពលរដ្ឋគ្រប់រូបបានចូលរួមអនុវត្តនៅវិធានការរបស់រាជរដ្ឋាភិបាលក៏ដូចជាវិធានការរបស់ក្រសួងសុខាភិបាលផងដែរគួរជម្រាបជូនថាកិនមកត្រឹមថ្ងៃទី18ខែវិច្ឆិកានេះស្ថានភាពជំងឺ COVID-19 នៅកម្ពុជាមានអ្នកឆ្លងសរុបចំនួន304នាក់ក្នុងនោះអ្នកព្យាបាលជាសះស្បើយមានចំនួន291នាក់និងអ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យរដ្ឋចំនួន13នាក់លោករនាងកំពុងស្ដាប់បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះដែលជាការរំលឹកពីព្រឹត្តិការណ៍កម្ពុជាសំខាន់ៗប្រចាំសប្តាហ៍ RFI អង្គការសង្គមស៊ីវិលចំនួន3រួមមានអង្គការសមត្ថកម្ពុជាអង្គការ IDI និងអង្គការ Liga do នៅដើមសប្តាហ៍នេះបានចេញសេចក្តីថ្លែងការណ៍រួមមួយដោយស្នើឲ្យក្រុមហ៊ុនស្កសថៃ Medpol និងស្ថាប័នពាក់ព័ន្ធនិងម៉ាកល្បីៗចេញមកទទួលខុសត្រូវចំពោះអំពើរំលោភបំពានសិទ្ធិមនុស្សនៅក្នុងខេត្តឧត្តរមានជ័យកាលពីជាង10ឆ្នាំមុនការថ្លែងរបស់អង្គការសង្គមស៊ីវិលទាំង3នេះធ្វើឡើងស្របពេលដែលមានសម័យប្រជុំលើកទី9នៃវេទិកាអង្គការសហប្រជាជាតិស្តីពីរកិច្ចនឹងសិទ្ធិមនុស្សចាប់ពីថ្ងៃទី16ដល់ថ្ងៃទី18វិច្ឆិកាទាក់ទងទៅនឹងរឿងពាណិជ្ជកម្មវិញក្រុមហ៊ុន Naka Corp នឹងបោះទុនវិនិយោគជាង350លានដុល្លារដើម្បីសាងសង់រមណីយដ្ឋានមួយកន្លែងស្ថិតនៅក្នុងខេត្តសៀមរាបលើផ្ទៃដីទំហំ75ហិកតាគម្រោងនេះភ្ជាប់មកជាមួយនៅការកំសាន្តបែបចម្រុះដែលមានឈ្មោះថា Angkor Lake of Wonder ឬហៅកាត់ថា Alo តាមគម្រោង Alo នឹងបញ្ចប់ការសាងសង់នៅក្នុងឆ្នាំ2025ខាងមុខRFI កម្ពុជារំពឹងថានឹងទទួលបានការអនុគ្រោះពន្ធពាណិជ្ជកម្មតាមរយៈប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP របស់ប្រទេសអង់គ្លេសនៅដើមឆ្នាំ2021ខាងមុខនេះនេះបើយោងតាមលិខិតរបស់សមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាដែលបានអះអាងថាចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2021តទៅប្រទេសដែលមានលក្ខណៈសម្បត្តិជាប្រទេសដែលកំពុងអភិវឌ្ឍនឹងអាចទទួលបាននូវអនុគ្រោះពាណិជ្ជកម្មទៅប្រទេសនានាតាមរយៈប្រព័ន្ធ GSP របស់អង់គ្លេសដោយការអនុគ្រោះពន្ធ GSP របស់សហភាពអឺរ៉ុបដែរ
យើងមកបន្តចប់បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតទៅទៅនឹងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅក្នុងបរិបទនៃជំងឺ COVID-19 បើតាមការបញ្ជាក់ពីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជុននរុននៅថ្ងៃប្រហ័សសប្តាហ៍នេះបានបញ្ជាក់ចំហជាថ្មីថាក្រសួងនឹងមិនបន្ធូរដៃឡើយចំពោះវិញ្ញាសាប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបដែលត្រៀមប្រឡងនៅថ្ងៃទី21ខែធ្នូខាងមុខនេះបើតាមលោករដ្ឋមន្ត្រីការធ្វើបែបនេះគឺដើម្បីបញ្ជាក់ការរើអាងគុណភាពសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬសញ្ញាបត្របាក់ឌុបនៅក្នុងបរិបទនៃជំងឺ COVID-19 កម្មវិធីនេះសហការឧបត្ថម្ភដោយគីណាកាប់សូលខៀវសម្រាប់បំបត្តិការឈឺចាប់ពេលមករដូវឈឺក្បាលឈឺធ្មេញឈឺចុកចាប់រាងកាយនិងឈឺពេលគ្រុនផ្ដាសាយបានយ៉ាងឆាប់រហ័សនិងមានសុវត្ថិភាពទុយោត្រាខ្លានិងទុយោត្រាអូខេជាទុយោរបស់ក្រុមហ៊ុន SCG មានតម្លៃសមរម្យលោកអ្នកអាចប្រើប្រាស់បានគ្រប់តម្រូវការដូចជាប្រព័ន្ធបង្ហូរទឹកឬស្រោចស្រពទឹកក្នុងចម្ការស៊ីនវេនយូជាក្រុមហ៊ុនតែមួយគត់ដែលនាំលោកអ្នកទៅរកកាហ្វេធម្មជាតិទំនាក់ទំនងទូរស័ព្ទលេខ010 816 222និង011 816 222សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC មានផ្ដល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះពិសេសអតិថិជនប្រាក់កម្ចីរបស់ LOLC ទាំងអស់អាចបង់ប្រាក់កម្ចីតាមរយៈភ្នាក់ងារវីងភ្នាក់ងារទ្រូម៉ានីភ្នាក់ងារលីហួរវេលុយឬភ្នាក់ងារអ៊ីម៉ានីដោយមិនអស់កម្រៃសេវា LOLC គំនិតរីកចម្រើននិងសាជីវកម្មរីនដៃជប៉ុនមានអាយុកាលជិត100ឆ្នាំមានជំនាញផលិតម៉ាស៊ីនទឹកក្តៅនិងចង្ក្រានជាប់លេខ1នៅប្រទេសជប៉ុនអាចជួយដំនិងរាយតាមដេប៉ូក្នុងក្រុងភ្នំពេញនិងខេត្តនានាឬតាមរយៈទូរស័ព្ទលេខ012 35 49 45ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ COVID-19 បានធ្វើឲ្យមនុស្សជាទូទៅស្មុគស្មាញខ្លាចឆ្លងរំខានការងារប៉ះពាល់មុខរបរទទួលទានប៉ះពាល់សេដ្ឋកិច្ចប៉ះពាល់ទំលាប់រស់នៅដោយត្រូវពាក់ម៉ាស់រក្សាគម្លាតមិនអាចស្និទ្ធស្នាលចាប់ដៃគ្នាជាដើមផលវិបាកទាំងអស់នេះអ្នកឯកទេសជំនាញផ្លូវចិត្តថាអាចធ្វើឲ្យមនុស្សបាក់ទឹកចិត្តភ័យព្រួយនិងធុញទ្រាន់សូមស្ដាប់បទយោការរបស់ COVID-19 បានធ្វើឲ្យមនុស្សជាទូទៅស្មុគស្មាញខ្លាចឆ្លងរំខានការងារប៉ះពាល់មុខរបរទទួលទានប៉ះពាល់សេដ្ឋកិច្ចលោកកាំងម៉ូនីកាអគ្គលេខាធិការរងសមាគមរោងចក្រកាត់ដេរនៅកម្ពុជារំពឹងថាប្រព័ន្ធកាត់ដេររបស់ប្រទេសអង់គ្លេសដែលមិនចាប់តាមអនុវត្តនៅតាមឆ្នាំក្រោយនេះយើងឃើញថាវាមានលក្ខណៈល្អប្រសើរដូចជាប្រព័ន្ធអនុគ្រោះផ្នែកពាណិជ្ជកម្ម EBA ដូចនេះដែរណាបាទបានន័យថាគ្រប់មុខទំនិញទាំងអស់គឺត្រូវបានអនុញ្ញាតឲ្យរួចពន្ធនិងមិនជាប់កម្រិតកូតាទេលើកលែងតែអាវុធហើយនឹងផ្ទុះបាទដូចគ្នានេះដែរលោកអាធុនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាដេនៅកម្ពុជាយល់ឃើញថាបើយើងវិនិច្ឆ័យមើលប្រព័ន្ធអនុគ្រោះពន្ធសម្រាប់សហគមន៍អឺរ៉ុប GST ហ្នឹងគឺវាឲ្យតាមរយៈ EBA មានន័យថា everything but arm គឺគ្រប់យ៉ាងទាំងអស់គឺមិនយកពន្ធទេសម្រាប់នាំចូលទៅសហគមន៍អឺរ៉ុបហើយអង់គ្លេសក៏ស្មប់ជាប្រទេសមួយដែលនៅក្នុងសហគមន៍អឺរ៉ុបដែរដែល20ឆ្នាំនេះកម្ពុជាយើងនាំចូលទៅមិនថាអង់គ្លេសឬប្រទេសផ្សេងផ្សេងទេគឺថាបានប្រយោជន៍ដូចគ្នាគឺអត់យកពន្ធទេទន្ទឹមនឹងគ្នានេះលោកហេងសួរអ្នកនាំពាក្យក្រសួងកាងារយល់ឃើញយ៉ាងដូចនេះដែរថាជាការពិតប្រទេសអង់គ្លេសក៏នឹងចាក់ចេញពីសហភាពអឺរ៉ុបទៅតាមការបច្ឆេទមួយដែលគាត់បានឯកភាពគ្នាហើយយោងទៅលើគោលនយោបាយពាណិជ្ជកម្មរបស់រដ្ឋាភិបាលអង់គ្លេសគឺគាត់នឹងរក្សានៅអ្វីដែលជាការគ្រប់គ្រងទៅដល់បណ្ដាប្រទេសដែលកំពុងអភិវឌ្ឍបណ្ដាប្រទេសដែលធ្លាប់ចុះកិច្ចព្រមព្រៀងសេរីជាមួយនឹងសហគមន៍អឺរ៉ុបដូច្នេះកម្ពុជាយើងដែលជាប្រទេសកំពុងអភិវឌ្ឍនេះគឺនឹងទទួលបាននៅការគ្រប់ពន្ធដែលជាគោលនយោបាយទូទៅរបស់រដ្ឋាភិបាលនៃប្រទេសអង់គ្លេសហើយការគ្រប់ពន្ធនេះគឺមានសន្តានដូចទៅនឹង EBA ដែរដោយឡែកលោកបណ្ឌិតគីសេរីវុឌ្ឍអ្នកជំនាញសេដ្ឋកិច្ចនៅរាជបណ្ឌិតសភាយល់ឃើញថាយើងអត់អាចនិយាយថាការផ្ដល់ប្រព័ន្ធអនុគ្រោះ GSP របស់អឺរ៉ុបរបស់អង់គ្លេសនេះបាក់ខុសឬក៏ជំនួស EBA យ៉ាងម៉េចនោះទេដោយសារតែវាអាស្រ័យទៅលើទំហំនៃប្រតិកម្មរវាងកម្ពុជាជាមួយនឹងអង់គ្លេសហើយបើសិនជាយើងមើលទៅប្រតិកម្មរវាងកម្ពុជានិងអង់គ្លេសហ្នឹងបច្ចុប្បន្នវាស្ថិតនៅក្នុងកម្រិត1នៅទាបនៅឡើយប្រមាណប្រហែលជាតាម 20-30% នៃការនាំចេញជាមួយនឹងអឺរ៉ុបបើសិនជាយើងនិយាយទៅជាមួយនឹងការធៀប
EVA ទាំងស្រុងនោះគឺมันអាចធៀបជាមួយគ្នាបានទេស្របពេលជាមួយគ្នានេះលោកអាធនលើកឡើងថាវិសាលភាពនៃអត្ថប្រយោជន៍ដែលកម្ពុជានឹងទទួលបានពីប្រព័ន្ធ GSP នេះគឺមានកម្រិតដូចទៅនឹងប្រព័ន្ធ EVA ដែរតែជាកិច្ចព្រមព្រៀងដែលចាំបាច់ធ្វើឡើងនៅក្រោមលក្ខខណ្ឌមួយចំនួនតាមពិតទៅបើសិនជាកម្ពុជាយើងអាចចុះកិច្ចព្រមព្រៀងជាមួយនឹងអង់គ្លេសដែលទទួលបានប្រព័ន្ធ GSP ហើយដែលអាចនិយាយថាមានលក្ខណៈពេញលេញដោយមិនមានការយកពន្ធខ្ញុំគិតថាវាអាចត្រឹមតែមកដូចពីមុនមានន័យថាដូចពីមុនដែលចំណាយទីផ្សារប្រហែលជា 20-30% ពីកម្ពុជាដែលនាំទៅសហគមន៍អឺរ៉ុបហ្នឹងវាអាចចំណាយបានប៉ុណ្ណឹងប៉ុន្តែបើសិនជាសហគមន៍អឺរ៉ុបហ្នឹងបានន័យថាការនាំចូលនឹងវាសម្ភុំភាគរយនឹងតិចជាងហ្នឹងមានន័យថាវាបានតិចជាងហ្នឹងប៉ុន្តែខ្ញុំក៏បញ្ជាក់ថានៅក្នុងប្រទេសអង់គ្លេសនៅពេលដែលគេភ្ជាប់ប្រព័ន្ធ GSP ជាមួយប្រទេសណាគឺតែតែមានលក្ខខណ្ឌដូចដែលយើងបានធ្លាប់ដឹងនោះគឺថាមានលក្ខខណ្ឌជាច្រើនដែលបានកំណត់នៅក្នុងគោលការណ៍របស់គេជាពិសេសគឺពាក់ព័ន្ធនឹងការគោរពសិទ្ធិមនុស្សនិងជាតិសាសន៍និងលក្ខខណ្ឌការងារអញ្ចឹងបន្ថែមពីនេះលោកហេងសួរបានបញ្ជាក់ថាអង់គ្លេសមិនទាន់មានការបញ្ជាក់ពីលក្ខខណ្ឌច្បាស់លាស់ដែលមានចែងនៅក្នុងប្រព័ន្ធ GSP នេះនៅឡើយទេដោយសារតែអង់គ្លេសហើយនឹងសហភាពអឺរ៉ុបគាត់កំពុងតែចរចាលក្ខខណ្ឌដោយឡែកផ្សេងទៀតអញ្ចឹងខ្ញុំជឿថាអ្វីដែលជាគោលនយោបាយចំពោះមុខរបស់រដ្ឋាភិបាលអង់គ្លេសនេះគឺប្រកាន់យកនៅកតបកិច្ចលក្ខខណ្ឌផ្សេងៗដែលមាននៅក្នុងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីឬមួយក៏ការអនុគ្រោះពន្ធសម្រាប់ប្រទេសកំពុងអភិវឌ្ឍយ៉ាងដូចដែល EU ធ្លាប់ឲ្យទៅនឹងគឺថាគាត់នឹងបន្តកាតព្វកិច្ចនេះទៅតែរហូតដល់គាត់នឹងធ្វើកិច្ចព្រមព្រៀងដល់ឡែកឬយ៉ាងម៉េចជាមួយនឹងប្រទេសដែលជាដៃគូពាណិជ្ជកម្មនឹងបន្ថែមទៀតនៅពេលដែលការដែលគាត់ចាក់ចេញពីសហភាពអឺរ៉ុបនេះចប់ជាស្ថាពរលោកហេងសួរបន្ថែមថាហើយដូចដែលយើងបានដឹងចឹងថាអង់គ្លេសគឺជាទីផ្សារធំមួយនៅក្នុងចំណោមបណ្ដាប្រទេសនៅសហភាពអឺរ៉ុបដែលបាននាំផលិតផលសម្លៀកបំពាក់ពីកម្ពុជាដូច្នេះការដែលប្រទេសអង់គ្លេសផ្ដល់នៅគោលនយោបាយពាណិជ្ជកម្មដល់ប្រទេសកំពុងអភិវឌ្ឍទូទៅតែក្នុងនោះមានរួមទាំងកម្ពុជាផងនេះគឺវានឹងអាចផ្ដល់នៅការគ្រប់សម្រាប់វិស័យកាត់ដេរនិងសម្លៀកបំពាក់របស់យើងជាបន្តទៀតរីឯលោកបណ្ឌិតគីសេរីវត្តខ្ញុំយល់ថាបច្ចុប្បន្នយើងមិនទាន់បានដឹងសិក្សាអំពីតម្រូវការរបស់អង់គ្លេសហើយក៏យើងមិនទាន់បានដឹងថាតើអង់គ្លេសនៅពេលដែលគាត់ដាក់ប្រព័ន្ធហ្នឹងតើការនាំចេញទៅអង់គ្លេសហ្នឹងវាសមាមាត្រគ្នាដែរឬទេបាទតែក្នុងនេះក៏យើងអាចបញ្ជាក់បានថាពេលដែលអង់គ្លេសចាក់ចេញពីអឺរ៉ុបពេលនោះការនាំចេញរបស់ប្រទេសលើវិស័យកាត់ដេរមានន័យផ្សេងទៀតដូចជាវៀតណាមដូចជាបង់ក្លាដេសដូចជាស្រីលង្កាបាទបច្ចុប្បន្ននេះជាដើមនោះគឺនឹងត្រូវបង់ពន្ធតែប្រព័ន្ធអនុគ្រោះ GSP គឺផ្ដល់ឲ្យមានន័យថាប្រទេសទាំងប្រមាណទៀតដែលខ្ញុំបានរៀបរាប់ខាងដើមនោះគឺมันអាចចូលទៅអង់គ្លេសជាជាឈ្មោះជាមួយនឹងកម្ពុជាបានទេដោយសារកម្ពុជាមានប្រព័ន្ធអនុគ្រោះពន្ធ GSP នោះគឺក្នុងកម្រិតមួយទៀតលោកបណ្ឌិតគីសេរីវត្តគឺជាចំណុចសំខាន់ព្រោះអ្វីដែលយើងសិក្សាទៅតាមបច្ចេកទេសសេដ្ឋកិច្ចយើងឃើញក្នុងសិក្សាជាច្រើនដែរហើយយើងឃើញថាថ្លៃដើមនៃផលិតកម្មរបស់យើងនៅតែខ្ពស់ជាងនៅប្រទេសដទៃទៀតបាទប្រព័ន្ធច្បាប់នៅអំពើទុករលួយមួយចំនួនតែនៅតែមានកើតមានសម្រាប់មន្ត្រីខិលខូចមួយចំនួនដែលយើងគួរតែជៀសវាងឲ្យបានដាច់ខាតយ៉ាងណាមិញលោកបណ្ឌិតគីសេរីវត្តបានសម្ដែងសុទិដ្ឋិនិយមចំពោះពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជានិងអង់គ្លេសយ៉ាងដូចនេះថាទី1ដោយសារកម្ពុជាមិនបាននាំចេញផលិតផលលើវិស័យកសិកម្មទេអញ្ចឹងដោយសារតែតម្រូវការនៅអង់គ្លេសមានតម្រូវការច្រើនទៅលើម្រេចនិងសណ្ដែកសៀងនេះគឺជាឱកាសមួយដែលយើងអាចនាំទៅបានដែរទី2ការបណ្ដុះបណ្ដាលជីវៈដើម្បីឲ្យកម្លាំងពលកម្មរបស់យើងមិនត្រឹមតែផលិតតែវិស័យកាត់ដេរមួយមុខទេគឺយើងអាចបង្កើតចម្រុះគេហៅថា diversify នៃផលិតកម្មនោះដើម្បីនាំចេញទៅអង់គ្លេសឲ្យបានច្រើនជាងនឹងបន្ថែមទៀតលោកបណ្ឌិតគីសេរីវត្តបាទដូច្នេះប្រសិនបើកិច្ចខិតខំប្រឹងប្រែងនេះរញទៅបានល្អហើយការរៀបចំឲ្យផ្លាច់ដើមផលិតកម្មនីមួយៗបានកាត់បន្ថយឲ្យបានច្រើនជាតែប្រមាណបាទដោយយើងដឹកទៀបថ្លៃអគ្គិសនីឲ្យកាន់តែទាបជាងទៀតថ្លៃប្រេងឥន្ធនៈឲ្យទាបជាងទៀតបាទនោះគឺឱកាសនៃការនាំចេញរបស់កម្ពុជា
นั่งการแต่งตัวหายจิตใจเตี้ยนก็คือประปอนปุ่นดาบอกการบุเชียนแต่มาดองปากกำเอาประปอนปุ่นดาแล้วเธอเอาเมียนอำเภอตะกุบไปเชียงมันสมาร์ทเนี่ยเลยวิสัยปุ่นดาเนี่ยบนไทม์ปีนี้โลกกลางโมนิกาบันอ้างท่าประปอนอนุกรุปน GSP ปีอังเลนี่กัมพูชีหนึ่งตัวตัวบานในอัฐประโยชน์ภายในเศรษฐกิจดอจราเลลบเลือประปอนอนุกรุปน GSP ปีอเมริกาเตียนตัวตัวบานปีจารวนอเมริกาคืนนี้นะยูไฮประปอนอนุกรุปในพลังกิจกรรมได้เกี่ยวกับทาง GSP นั้นกรอนแต่ท่านในขนมการตัวตัวบานนั้นในเมียนกัมรัตโดยซาท่ามุกจุ่มนิ่งมือจุ่มล้วนตัวบานต่อเชิงปีปัญจีได้ตัวบานแต่ตัวการรุ่นกุลบ้านในค้ามันมวยร้อยพิร้อยในมุกตำแหน่งบางยืนเจ๊ตระบาลรุ่นคนนะบ่าลูกกังโมนิก้าบันไทม์ท่าบ่ายืนในยามปีกำรัดแค่ในจับหม้อนะยังเคยท่าเริ่มมีกำรัดเทียบเชียง GSP หรือบ่สักที่ว่าเราหรือก็ GSP หรือบ่อังกฤษได้นำทางการว่าในตามชั้นข่อยนะบ่าบ้านในท่าที่เอาจากสองน้องที่เอาไม่เลือกเลยมุกตำแหน่งนาเต้เปียปอนหนึ่ง GSP หรือบ่อเมริกาชีมวยหนึ่งกัมพูชีลูกอาทนยลท่าเริ่มมีกำรัดดอยซาตายมุกตำแหน่งมวยจำนวนระบอกัมพูชีเติร์กบานโดเจงปีกาอนุกรุปนเชียบันตอบันตัวจังเลยไปได้อังเล่ทุกการจะเจงปีสังคมมรบนั้นจังรัฐเพียบในสังคมมรบคือมันอาจจะเป็นแบบอังเล่บานที่จังอังเล่ก็เติร์กปราบปอนมาเกย์ให้เรื่องการประตูบานจีเอสพีปีอังเล่ยังไม่จะต่อเพียบอันนั้นจึงจะหาภายในเมืองในเต็มที่บอกที่ต่อที่บ้านลูกอาทนบันไทม์ท่าเลิกเล่นในสหรัฐอเมริกาการรับชนะตัวบ่งคือเอาทำประปอนจีเอสนั่นตามประปอนอัมเอฟเอมาที่ฟาร์บักรีแมนนั่นคือทำมันหยกปนบนใต้น้องคือทำสำหรับฝ้ายมันไปเชิงเรียนตายหยกปนน้องกำลังเทียบบนใต้แต่เฉพาะกับโบกอยู่ได้คือถ้าอัดหยกปนเลยลูกบันดัดกีสไรวัตบันเจ็บบันไทม์ช่วงโยธาเอาไว้แดงเมียนสำหรับกัมพูชีนั่นคือเชียร์ประพบทนเทียมดอลอ้อนะสำหรับอภิวัตสิทธิ์กัมพูชีตายก็จะได้ถัดตาการมีชีวิตคลุนไอ้เช่นที่จอมคลุนนำไประซาในทุนเทียนแบบเมียนแบบเก็บเอาชูนนั้นบานกับรัฐนาสำหรับกรรมวิธีปอดมีระบบวิชุบารังเอฟีเป็นประปีมองปรำปีดัลมองปรำใบปีมองดับกันละดัลมองดับมวยทั้งไงระซีลปีมองมวยดัลมองปีระซีลหนึ่งปีมองบุญกันละดัลมองปรำหนึ่งเปลยบปีมองปรำปีดัลมองปรำใบบอดยกาโควิด -19 บานធ្វើឲ្យមនុស្សជាទូទៅស្មុគស្មាញខ្លាចឆ្លងរំខានការងារប៉ះពាល់មុខរបរទទួលទានប៉ះពាល់សេដ្ឋកិច្ចប៉ះពាល់ទំលាប់រស់នៅដោយត្រូវពាក់ម៉ាស់រក្សាគម្លាតមិនអាចស្និទ្ធស្នាលចាប់ដៃគ្នាជាដើមផលវិបាកទាំងអស់នេះអ្នកឯកទេសជំនួយផ្លូវចិត្តថាអាចធ្វើឲ្យមនុស្សបាក់ទឹកចិត្តភ័យព្រួយនិងធុញទ្រាន់សូមស្ដាប់បទយការបស់អឹមណាវិនខ្លះណាស់សម្រាប់ពិចារណាក្នុងលក្ខណៈវិទ្យាភ័យព្រួយបើតាមលោកវិជ្ជបណ្ឌិតឈឹមសិទ្ធិរាអ្នកឯកទេសជំងឺផ្លូវចិត្តនិងជាប្រធានអង្គការ TPO ថាជាដំបូងជំងឺ COVID-19 នេះធ្វើឲ្យមនុស្សផ្លាស់ប្ដូរទម្លាប់មួយចំនួនការផ្លាស់ប្ដូរទម្លាប់បានធ្វើឲ្យពលរដ្ឋមានការលំបាកនៅក្នុងការរស់នៅប្រចាំថ្ងៃហើយបើពេលវេលាអូសបន្លាយយូរទៅមនុស្សនឹងអាចបាក់ទឹកចិត្តផងលោកឈឹមសិទ្ធិរាបានមានប្រសាសន៍ក្នុងន័យដើមដូចនេះធម្មតាមនុស្សយើងកាលណាវាមានស្អីផ្លៃចូលមកវាធ្វើឲ្យពួកគាត់អាចពិបាកក្នុងការសម្របសម្រួលអញ្ចឹងអាការពិបាកក្នុងការសម្របសម្រួលហ្នឹងពិសាបច្ចេកទេសខាងផ្លូវចិត្តគេហៅ adjustment problem ហើយវាអាចនាំទៅជា adjustment disorder មានន័យថាម៉េចមានន័យថាគាត់អាចមានអារម្មណ៍អត់សូវល្អព្រោះគេហៅគាត់អាចដូចជាមានការបាត់បង់អីចឹងណាអារម្មណ៍ហ្នឹងណាអារម្មណ៍នឹងវាអាចមានអារម្មណ៍ភ័យខ្លះឬក៏អារម្មណ៍វាអត់សប្បាយខ្លះអញ្ចឹងទៅដោយសារឧទាហរណ៍បើសិនជាអ្នកម្ដាយដែលនៅផ្ទះគឺគាត់មិនធ្វើធ្វើការតាមមុខទេគាត់ធ្វើការពីផ្ទះគាត់អាចធ្វើការងាររបស់ផ្ទះទៀតណាដូចជាការងារជាមួយកូនចៅជាមួយអីហ្នឹងវាអាចពិបាកសម្រាប់គាត់អញ្ចឹងគាត់ធ្វើការផងបាទហើយទៅជាបន្ទុកផងហើយកូនហ្នឹងក៏អញ្ចឹងទៀតដែលពីមុនធ្លាប់ទៅសាលាវាអាចមានការបង្រៀនមានការជួបជុំមិត្តភ័ក្តិហើយដល់ពេលនៅផ្ទះអញ្ចឹងគឺអាចការរៀនហ្នឹងវាអាចមិនសូវពេញពត់ឬក៏អាចគាត់ខ្វះការ physical exercise ច្រើនមិនដូចនៅសាលាគាត់អាចមានទីធ្លារត់ទេអញ្ចឹងណាស្រុកយើងវាមិនទាន់មានការឆ្លងធំផងទេប៉ុន្តែខ្ញុំជឿថាវាជាការបន្តនៃការភ័យខ្លាចខ្លាំងសម្រាប់ប្រជាជនទាំងអស់ព្រោះការភ័យខ្លាចហ្នឹងគឺដោយសារយើងឃើញ
ហើយការឆ្លងនឹងវាសាហាវការឆ្លងនឹងវាលឿនហើយការភ័យខ្លាចមួយទៀតដោយសារការឈឺហើយវាអត់មានថ្នាំព្យាបាលហើយបាទអញ្ចឹងខ្ញុំគិតថាវាជាការប៉ះពាល់ខ្លាំងមួយទៅលើអារម្មណ៍ផ្លូវចិត្តលោកវិជ្ជាមិនដឹកបានបន្តថាមានអ្នកណាដឹងទេថាកូវីដនឹងវាមិនចំការថាកូវីដនឹងប៉ះពាល់អីខ្លះហើយបើយើងមើលទៅគឺហាក់ដូចជាបាត់សេដ្ឋកិច្ចទាំងមូលមក ຈັ່ງເນາະມະນຸດຈະຈານດອກກາຝືອັນຈັ່ງກໍອາດມີການປູດບໍລົມໂດຍថ្ងៃຫມົກອາດປັກປໍດອກທີພຽບອາດປັກປໍດອກການງານແບບນະຄະຈອບປາກະເນກີອັນຈັ່ງນັ້ນຄືຈະປັນຫາថ្ងៃອາທົນຫມົດຈະຕົງໃຫ້ກ້າວອີ່ຫາຍຈັ່ງໃດຫມົດທີ່ນະສົກເຈິງປັ້ນມີນະສລັບໄປນະກໍບໍ່ມາທໍາບໍ່ຊັ້ນຈະມີຊ່ອງສະຫະຄົມຕົງໄຕຖົມ អាចមានអ្នកស្លាប់អីអាហ្នឹងគឺអាចប៉ះពាល់តទៀតដូចជាគ្រីសការកម្មមរណៈទៅគាត់ណាបាទចំពោះការបាត់បង់អ្នកដែលជាទីស្រឡាញ់ហ្នឹងបាទអញ្ចឹងបញ្ហាផ្លូវចិត្តឥឡូវហ្នឹងវាអាចមានខ្លះៗសម្រាប់ជាជនក្នុងលក្ខណៈវិការភ័យព្រួយវាថប់បារម្ភសម្រាប់ថ្ងៃមុខទៀតវាអាចមានច្រើនជាងមុនវាតទៅមកលក្ខណៈចិត្តទីស្រឡាញ់សួរថាតើនៅក្នុងកលៈទេសៈនេះធ្វើយ៉ាងម៉េចកុំឲ្យពលរដ្ឋព្រួយបារម្ភខ្លាំងពេកលោ
chúng nói chung khăn bằng phát năng tìm mối cứ gọt trời xoay nhờ rộng phát qua đường miền nào đường miền tổng phục bạch ba này. Bởi vì họ gọt vua tạm tạm đàn qua đường miền phơi ca bọc cái xuống cả bạc. Qua đường miền bất nhìn chân về anh khách bằng thói cả phây. Hay vụ con vua tạm đàn nơi qua đường miền đã ập vào phục nó. Vua qua miền ập vào phục nó vì chân miền lại nạ bằng phây. Anh chân thua có thật tập phây thay thế. Tí tí gọt thử bằng to phơ ca nghe rút tình thòm đá mặc quản. Cứ mình nên đòi xa COVID nâng thua quật ở sân khẩm mặt thua đấy ấy nhé. Nên dô thà quật miên ca bảo bá rồi rút tình mặc quản nó việc bạch để thà việc bắt bỏ. Nên đòi xa lọc thật lầm lăng trên được thơ ca phô lọc thật tay chạy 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 phần đây ở nâng việc bắt bỏ. Nên quật khua tại bằng khác nơi ca nghe thamay tiết xin đẹp quật ở chứ hó. Có trừ phơ lùm hát ra là tiền toàn, có nhắn mọi tiền toàn, có châu kê nhà tiền toàn, có miên tầm nẹ tầm non cho môi nâng mật kẹo vòng phá ốn sẽ tiền toàn tại. Chẳng cứ có một cua cắt tầm mạch tầm nẹ tầm non ở nắng á. Nhưng đáng nghe ta thấy social distancing là cầm liệt phần phúc nâng thật tầm miên á, phần thái. Vì cầm liệt khang riêng cài, phần là cầm liệt khang phơi chất riêng cua tầm phần to. Chúng ngư COVID-19 bà rùng khan, phần lưu chất mà nụ cực với cực sở thuộc bản nạng. Nhà nà nà có bà rõm nâng khá chá lòng chúng ngư này. Một nít lùa vừa chạy mình đất bà này nòm phô rọt chỉ tù tớ ở ảnh nụ vọt vị thiên ca mùi chùm nuôn. Đang bây gặp bằng thói sản phíp tăng tăng. Chốt xâm rập khamênh vĩnh, lục vị trợ mình đất bàn ao đâm mô miên giang nát, nhưng sẽ đạp gọi mình to. Chỉ buộc khamênh khamênh, tụng mặt ai khô tầm miên ca nai nòm, khamênh khamênh năng lại chọn. Ở thị ho thà, thầy ơi quát miên viên tầm lọc đại, ở thị ho tầm lọc nông ca riêng, tầm lọc nông ca phơ, sạc mình ấy nâng hồng vợ ấy nâng đại dân thầy chuối con. Ai nhắm, tiền tọt đại, kênh, tiền tọt đại. Hay ca hát trăn chứ bố thamênh, ca lên ca hát trăn với chứ ca sống khăn sống nhạc con. Chân gờ của ai miên là ca, bài quạt ai thua ca nghĩa năng. Phần thái chúm lại mới tiết, nhưng chân ai khi bà chế chân dưới nâng đọc tờ lơ ở vầy bài quạt ai thua ca. Vì ca, nếu cái nông phê miên bành hàn chân, nó phê là miên cao phê chân. Cứ chân cao là nên là vậy chứ nó phải quạt thừa cái đó bởi vì quạt phay phải như phải nôn chẳng nữa còn lại quạt cua bắt đầu từ lửa vậy để quạt ăn thừa cái chẳng là vậy để quạt lại thừa cái cứ quạt thừa tam là cái này nòm để thà chỉ riêng tục cắt của mọi miền cái long tây nẹt và tây tiệt á tức là ở thì họ liền bay chom liền bay chìm ngồi sập bu quạt môn chặt căn này ấy thời liền bay thừa mà hôm môn thừa mà hôm kê cái phong thừa mà hôm cày thừa mà hôm thời liền bay mà thời bay quạt thời liền để khỏi một năm bắt mốc thời ta liền đại xa, thời đại xa cầm liệt sẵn cung và thời chốc tầm nẹ tầm non cho mỗi năng nẹ cho tí sẵn lãnh đại ca đã xua sắp tốc chứ nha anh chẳng chả đá mà lại cái nạ thằng ngọt năng hay để có ai thừa bán hay
ដែលអាចកាត់បន្ថយនៅអារម្មណ៍តានតឹងរបស់គាត់ដែរសូមជម្រាបថានៅពេលនេះក្មេងៗបានឃ្លាតឆ្ងាយពីសាលាកំឡុងពេលជំងឺកូវីដកំពុងវាយលុកមានឪពុកម្ដាយខ្លះបានបារម្ភពីការទំនេរហួសហេតុរបស់កូនមិនបានចេញទៅរៀនក្មេងៗបានយកទូរស័ព្ទដៃធ្វើជាមិត្តពួកគេលេងហ្គេមហួសការកំណត់ត្រង់ចំណុចនេះលោកវិជ្ជមិនដឹកឈឹមសុធិរាដែលមានឯកទេសខាងជំងឺផ្លូវចិត្តបានលើកឡើងថា ຕ້ອງຈໍານົດນີ້ລູກວິຈະມັນເດັດຊົມສຸທິຣາໄດ້ມີឯកទេសທາງຈຸງືຄືຈັດບານເລືອກຫຼັງຖ້າຜູ້ມະດາຍກໍໄດ້ເມືອກໍໄດ້ບານຈັນຈຸງມົນກຸບລອງກໍໄດ້ບານຈັນຈຸງມົນມັນຄາດຕໍາລອບឲ្យກອດຕໍາລອບແຕ່ຕ້ອງໃນການສັກສາໃຫ້ນັງການການເລງຄືພວກໄມ່ກໍຖືການເລງໄດ້ອັນຊັ້ນການເລງນັ້ນວິອາດກັດບັນທອຍ ສໍາຄັນເພາະຜມໄດ້ໄປເຈົ້າຮ່ວມຢູ່ກັບກົມປອງມອງໄປເລືອບຂອງພວກນັ້ນປະນະສາມຫນຶ່ງສໍາຄັນໃນຂອງຂ້ອຍຍັງຈ້ອງຈະມີວ່າຖ້າອໄວແຕ່ປະຊາຊົນຍັງມີອารົມຕ່າງຫັ້ນນັ້ນໂດຍຊິປ້ອງກຳລັງຕ່ວຍເຊີນກຶດເຊີນເກຍອັດລົວຊັບຄັງຊັບມົມໃບອັດບານໄພເຊີນອີ່ຊັ້ນນັ້ນຄືຊິປະຕິກຳຫນ່ວຍແຕ່ມີລັກສະນະທໍາມະຊາດນັ້ນຫາ ប្រតិកម្មធម្មតាទៅនឹងហេតុការណ៍ណាមួយដែលមិនធម្មតានៃកូវីដនឹងគឺជាហេតុការណ៍ដែលមិនធម្មតាអញ្ចឹងនៅពេលដែលមនុស្សជួបហេតុការណ៍ទាំងអស់ហ្នឹងគាត់មានអារម្មណ៍បែបអស់ហ្នឹងខ្ញុំជំរាបជូនហ្នឹងគឺជាអារម្មណ៍ធម្មតាទេអញ្ចឹងសូមគាត់កុំភ័យសូមគាត់កុំព្រួយអញ្ចឹងអ្វីដែលគាត់ធ្វើគឺត្រូវគាត់ធ្វើទៅតាមទម្លាប់របស់គាត់ដែរគាត់ត្រូវប្រកាសទម្លាប់ឲ្យទៀងទាត់ ហើយគាត់ទៅតម្លប់ផ្សេងៗក្នុងការថែទាំខ្លួនដូចជាត្រូវតែសកម្មគាត់មិនអាចនៅស្ងៀមអត់ធ្វើអីទេត្រូវតែធ្វើអិច្ចសាយទៀងទាត់ញ៉ាំឲ្យគ្រប់គ្រាន់សម្រាប់ឲ្យគ្រប់គ្រាន់គេងឲ្យគ្រប់គ្រាន់ភ្នាក់ទាន់ពេលប្រអាចធ្វើសមាធិបានល្អបាទយើងសូមអរគុណលោកវិជ្ជបណ្ឌិតឈឹមសុធិរាដែលបានចូលរួមចំណែកផ្ដល់ចំណេះដឹងពីជំងឺកូវីដ-19នេះដល់ប្រជាពលរដ្ឋតាមរយៈវិទ្យុរបស់យើង ស្ដាប់ព័ត៌មានទាន់ហេតុការណ៍របស់វិទ្យុបារាំង AFE 1 ម៉ោងម្ដង ពេល ព្រឹក នៅ ម៉ោង 8:30 នាទី ម៉ោង 9:30 នាទី ម៉ោង 10:30 នាទី និង ម៉ោង 11:30 នាទី ថ្ងៃ រសៀល នៅ ម៉ោង 2:30 នាទី ម៉ោង 3:30 នាទី ម៉ោង 4:30 នាទី និង ម៉ោង 5:30 នាទី ស្ដាប់ វិទ្យុបារាំង AFE ពិភព លោក ស្ថិត នៅ ក្នុង ដៃ របស់ លោក អ្នក លោកអ្នកស្ដាប់ជាទីមេត្រី កម្មវិធី ព័ត៌មាន រយៈ ពេល ពេញ 1 ម៉ោង របស់ វិទ្យុ បារាំង អន្តរជាតិ AFE បាន ឈាន ចូល ដល់ ទី បញ្ចប់ ហើយ នាង ខ្ញុំ សូម ថ្លែង អំណរ គុណ និង សូម ការ យោគ យល់ ពី លោក អ្នក ស្ដាប់ ចំពោះ បញ្ហា បច្ចេកទេស ដែល កើត ឡើង នៅ ការ ផ្សាយ ថ្ងៃ នេះ នាង ខ្ញុំ សូម អរ គុណ ផង ដែរ ដល់ វិសា ដែល បាន ជួយ សម្រួល ដល់ បញ្ហា បច្ចេកទេស នៅ ពេល នេះ នាង ខ្ញុំ អឹម រចនា សូម គោរព ជម្រាប លា